គ្នាជាថ្មីម្ដងទៀតហើយណាបន្ទាប់ពីបែកគ្នាមួយទឹកចាមួយរយៈតែម្ដងនិយាយទៅគឺបែកគ្នាយូរមែនតើចាអឺថ្ងៃនេះដែរគឺមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនយកទៅខាត់នៅលើដងខ្លួនចាប្រើរូបមន្តធម្មជាតិផងប្រើជាមួយផលិតផលផងលាបប្លេផងចាគឺធានាសខ្ចីញញតែម្ដងនេះមើលសាច់បងបងនេះចាបងណាចាខាត់ធម្មជាតិផងប្រើជាមួយផលិតផលផងលាបប្លេផងតោះបាច់ធរណាទៀតណាបងប្អូនណាអញ្ចឹងក្នុងការធ្វើជាមួយរូបមន្តតាមបែបធម្មជាតិងាយស្រួលស្រួលត្នេះត្នេះបងប្អូនធ្វើទៅមុនអំទូកយើងហ្នឹងធ្វើឲ្យក្រែងនេះថាដល់លេខអំទូកបានជុកគូប្រេងណាបងប្អូនណាចាធម្មតាតែសាច់សខ្ចីគឺតាក់ទាញភ្នែកតែម្ដងតោះឥឡូវនាងខ្ញុំអត់និយាយច្រើនទេគឺចូលជាមួយរូបមន្តរបស់យើងតបតល់តែម្ដងណាជាមួយរូបមន្តតាមបែបធម្មជាតិងាយស្រួលស្រួលចាងាយស្រួលធ្វើមែនតើណាអញ្ចឹងទី1នេះគឺការខាត់ស្បែកសខ្ចីញញចាគេហៅថាខាត់ស្បែកទឹកដោះគោគេហៅថាខាត់ស្បែកកូនក្រមុំនិយាយរួមទៅដោយសារតាមរយៈនេះគឺយើងចាប់ដើមចូលដល់រដូវកាចាគេហៅថារដូវអពីពីពីអញ្ចឹងគេហៅថារូបមន្តខាត់កូនក្រមុំណាចាអញ្ចឹងទី1គេហៅថារូបមន្តខាត់កូនក្រមុំរបស់យើងនេះឲ្យសខ្ចីញញគឺមានអំបិលណាបងប្អូនណាអំបិលនេះគឺអំបិលខាត់បងប្អូននេះមើលក្រំអំបិលតិចទៅគឺម៉ត់ខៃតែម្ដងណានេះនេះគឺម៉ត់ខៃនិយាយរួមទៅគឺវាក្របវាអត់អត់ទូទូឆ្មាឆ្មាស្មើគ្នាតែម្ដងងាយស្រួលយើងខាត់នៅលើដងខ្លួនអត់ឈឺទេចាអត់ឈឺអត់មានកំហល់ខាយស្បែកណាគឺអំបិលលីបតនដែលនេះខ្ញុំតែប្រើនេះខ្ញុំចាក់ហើយនៅស្មាប៉ុណ្ណេះឥឡូវចាក់បន្ថែមណានេះប្រអប់ថ្មីចាគឺចាក់បន្ថែមអញ្ចឹងអ្វីដែលយើងត្រូវការដំបូងគេគឺយើងប្រើជាមួយអំបិលលីបតនហ្នឹងណាបងប្អូនឬបងប្អូនមកឃើញអញ្ចឹងប្រើជាមួយអំបិលបន្ទាប់មកទៀតគឺយើងប្រើជាមួយនឹងម្សៅអង្ករចានេះម្សៅអង្ករនេះខ្ញុំប្រើតាមខាត់តាមបែបធម្មជាតិនេះបងប្អូននឹងចិត្តអស់ហើយគឺអាសាប្រើញឹកតាមបែបធម្មជាតិផងប្រើជាមួយផលិតផលដែលនាងខ្ញុំនាំចូលដោយខ្លួនឯងដូចគ្នាអញ្ចឹងណាងាយស្រួលប្រើយើងតាមសម័យបច្ចុប្បន្នកាលរបស់យើងឥឡូវយើងកុំធម្មជាតិខាងពេកហើយក៏កុំផលិតផលខាងពេកនិយាយទៅពីមុខនោះឲ្យដើរទៅទឹមស្មើគ្នាតែម្ដងណាចាយើងត្រូវការជាមួយនឹងម្សៅអង្កររបស់យើងយើងប្រើចំនួន1ស្លាបព្រាចាដាក់មកសាភីមកចាហើយអ្វីដែលយើងត្រូវការមួយទៀតគឺយើងប្រើជាមួយនឹងសាប៊ូចាហៅថាសាប៊ូដោដែលមានសម្គាល់ Beauty Cream Bar ចាយើងយកជាមួយគ្រីមព្រោះថាវាជួយស្បែករបស់យើងសលឿនណាតាមបែបធម្មជាតិងាយស្រួលស្រួលណាចាសាប៊ូដែលនាងខ្ញុំតែងតែយកមកធ្វើជារូបមន្តគឺនៅសល់តែប៉ុណ្ណេះនេះមួយដុំទូចណាចាអញ្ចឹងសិតតែគ្រឿងសខ្ចីទាំងអស់បងប្អូនឃើញហើយនៅក្នុងនោះសិតតែសចាំងភ្នែកហ្មងណាចាសទាំងអស់និយាយទៅពណ៌ហ្នឹងគឺសទាំងអស់ហ្មងដោយសារតាម្ចាស់ចូលចិត្តតែពណ៌សហើយចូលចិត្តតែសាច់សខ្ចីសខ្ចីអញ្ចឹងប្រើតែសចាបន្តទៀតគឺយើងយកសម្រាប់ឈូសមួយមកណាយើងឈូសជាមួយនឹងសាប៊ូដុំហ្នឹងដែលហៅថាសាប៊ូដុំម៉ាក់ដូអញ្ចឹងបងប្អូនណាដែលគាត់ត្រូវការប្រើជាមួយរូបមន្តតាមបែបធម្មជាតិហ្នឹងគាត់ប្រើជាមួយសាប៊ូដុំណានៅតាមលក្ខីអញ្ចឹងគឺមានហើយចាអញ្ចឹងយើងដុសជាមួយសាប៊ូដុសចូលគ្នាសិនមកចាយើងឈូសបន្តិចមកណាយើងឈុំល្មមមកសភាបាយរបស់យើងចានេះនេះគឺបងប្អូនមកឃើញណាឈូសល្មមមួយស្លាបព្រាបាយចូលទៅក្នុងជាមួយម្សៅអង្ករហើយនឹងអំបិលណាចាបន្តមកទៀតគឺយើងប្រើជាមួយទឹកដោះគោឆៅណាទឹកដោះគោឆៅគឺយើងប្រើចំនួនមួយស្លាបព្រាដូចគ្នាចានេះ
មួយសភាបានណាកុំឲ្យវារាវពេកណាងាយស្រួលធ្វើនៅលើស្បែកតាវារាវពេកយើងពិបាកធ្វើយើងខាប់ខាប់ហ្មងទៅណាចាបន្តមួយទៀតគឺយើងលាយចូលឲ្យសព្វហើយគឺយើងកូរវាឲ្យសព្វចូលគ្នាមកចានេះដែរគឺហៅថាឈុតខាត់ស្បែកកូនក្រមុំណាតាមបែបធម្មជាតិបងប្អូនអញ្ចឹងបងប្អូនណាដែលគាត់តនេគាត់នៅផ្ទះឬមួយក៏អ៊ំទូគាត់ទៅណាគាត់អាចធ្វើការខាត់បានខាត់បានរាល់ថ្ងៃបងប្អូនណាខាត់បានជារៀងរាល់ថ្ងៃចាសម្រាប់តាមបែបធម្មជាតិនេះហើយបើសិនជាបងប្អូនណាមានផលិតផលខាងនាងខ្ញុំរាល់ផលិតផលទាំងអស់ដែលគាត់ជាវយកទៅអញ្ចឹងគាត់ខាត់អាហ្នឹងហើយគាត់ចូលមកលាបនៅលើស្បែកមកគាត់ឆ្លាស់គ្នាមកទឹកធ្វើអានេះមកទឹកធ្វើអានោះទៅណាដើម្បីស្បែករបស់យើងឆាប់សចាហើយបន្តមកទៀតគឺយើងប្រើជាមួយក្រូចឆ្មាណាចាយើងយកក្រូចឆ្មាមកចំណិតមកយើងច្របាច់ចូលបន្តិចទៅចាដើម្បីឲ្យជំរុះជាមួយនឹងអាកំណកក្អែលឬមួយក៏អាកោសិកាចាស់ចាស់នៅលើស្បែករបស់យើងដែលថាឡើងជាមួយអត់ខ្មៅអីចឹងងាយស្រួលយើងប្រើជាមួយក្រូចឆ្មាណាដើម្បីឲ្យវាកាត់ស្បែករបស់យើងបានល្អឲ្យស្បែករបស់យើងម៉ត់ទន់រលោងតែម្ដងចាចាអញ្ចឹងអ្វីដែលយើងលាយគឺរួចរាល់ហើយណារូបមន្តរបស់យើងគឺងាយងាយស្រួលស្រួលមែនតើចានេះអូខេអញ្ចឹងបន្ទាប់ពីយើងលាយរួចរាល់ហើយគឺយើងត្រូវការយកមកធ្វើនៅលើដងខ្លួនយើងតែម្ដងធ្វើបានទាំងដងខ្លួនណាសំខាន់គឺធ្វើចាប់ពីកកដល់ចុងជើងធ្វើនៅលើមុខអត់បានទេអធិស្ឋាននៅលើមុខអត់បានទេសំខាន់មួយទៀតនៅលើក្លៀកឬមួយក៏នៅកលៀនឬមួយក៏នៅកន្លែងចង់និយាយថានៅកលៀននៅកលុកកលៀនរបស់យើងកន្លែងណាដែលខ្មៅក៏អាចដោះបានណាហើយឡាយពិសេសយើងអីក៏អាចធ្វើបានដែរដោះតិចចឹងទៅកុំឲ្យវាសង្គមដោយសារតែយើងអាសាធិលីអូចឹងវាខ្មៅវាក្រិនត្រូវទេស្រីយើងនិយាយចឹងយើងយល់ហើយគ្នាយើងណោះអូខេអញ្ចឹងបន្តពីយើងធ្វើរួចរាល់យើងលាងខ្លួនរបស់យើងឲ្យស្អាតសិនជាមុនសិនណាយើងលាងខ្លួនរបស់យើងឲ្យស្អាតហើយយើងបាច់ជូតខ្លួនតែនៅខ្លួនរបស់យើងសាមសាមហ្នឹងយើងយកជាមួយនឹងឈុតកូនក្រមុំហ្នឹងមកចាខាត់តបែបធម្មជាតិកូនក្រមុំហ្នឹងយកមកតដោះនៅលើស្បែករបស់យើងតតែម្ដងចានេះនេះបងប្អូនឃើញទេអត់ឈឺស្បែកទេបងប្អូនទៅដោះយកមកម៉ាសានៅលើស្បែករបស់យើងតិចចឹងមកនេះចាម៉ាសាតិចចឹងមកម៉ាសាចំនួន5នាទីណាម៉ាសាចំនួន5នាទីហើយបងប្អូនត្រូវការអប់ទុករយៈពេល10នាទីទៅ15នាទីនេះដូចនេះខ្ញុំបានធ្វើអញ្ចឹងចាម៉ាសាចំនួន5នាទីអប់ទុករយៈពេល10នាទីទៅ15នាទីអប់ទុកចោលចឹងតែម្ដងណាពេញមួយតួដងខ្លួនឬមួយក៏បងប្អូនស្រីយើងដែលគាត់ទៅស្ទីមទៅអីគាត់អាចធ្វើអាហាររួចរាល់នៅផ្ទះចឹងទៅហើយគាត់យកទៅធ្វើគាត់អាចផ្សំគ្រឿងចាជាស្រេចគាត់អាចផ្សំគ្រឿងនេះទុកនៅក្នុងកំប៉ុងមួយដុល្លារអាហារចឹងទៅដល់ពេលទៅដល់ដែរស្ទីមគាត់អាចយកមកធ្វើខាត់នៅលើដងខ្លួនយើងបានភ្លាមពេលដែលបងប្អូនខាត់ហើយបងប្អូនអាចចូលទៅស្ទីមបានណាចូលម៉ាស៊ីនស្ទីមម៉ាស៊ីនចំហុយខ្លួនអីគឺបានបន្ទាប់ពីបងប្អូនធ្វើរយៈពេលនៅផ្ទះខ្លួនឯងបើសិនជាធ្វើខ្លួនឯងទុករយៈពេល15នាទីហើយគឺចាញ់មកវិញលាងខ្លួនចាញ់ចាលាងខ្លួនជាមួយទឹកត្រជាក់របស់យើងធម្មតាទៅបានហើយចាលាងខ្លួនឲ្យស្អាតហើយយើងយកឡេយើងមកលាបមកបងប្អូនណាដែលមានឡេរបស់នាងខ្ញុំផ្ទាល់មិនថាតឡេ VIP ឬមួយក៏ឡេមាន 24K យកមកលាបជាប្រចាំណាគឺធានាសខ្ចីតែម្ដងចាមិនស្រួលសជាងនាងខ្ញុំទៀតអញ្ចឹងបន្ទាប់ពីបងប្អូនដោះខាត់រួចរាល់ហើយលាងខ្លួនឲ្យស្អាតឬមួយក៏មុនដែលបងប្អូនលាងខ្លួនចាមុនពេលដែលបងប្អូនលាងខ្លួនបងប្អូនអាចបន្ថែមជាមួយក្រូចឆ្មាយកមកដោះនៅលើស្បែកចេះមកណាក្រូចឆ្មាក៏បានឬមួយក៏ក្រូចពោធិ៍សាត់ក៏បានដែរដែលងាយស្រួលស្រួលដែលជួយជំរុះកោសិការបស់យើងចាស់ចាញ់ដែលអត់ខ្មៅនៅលើអាសាមាននៅលើដើមណៃដើមអីណាយើងយកមកញីអញ្ចឹងមកនេះញីតបពីលើគ្រឿងផ្សំរបស់យើងណាចាញីអញ្ចឹងមករយៈពេល2-3នាទីទៅជាការស្រាច់តែម្ដងចាងាយស្រួលមែនតើណា
គ្រាន់តែនិយាយចឹងហើយយើងលាងទឹកខ្លួនរបស់យើងចេញជាការស្រេចហើយហើយយើងលាបឡេទៅបងប្អូនគឺអត់មានប្រមាអីទេសំខាន់អាចធ្វើបានជារៀងរាល់ថ្ងៃក៏បានដែររយៈពេលដំបូងបងប្អូនអាចធ្វើបានជារៀងរាល់ថ្ងៃបើសិនជាបងប្អូនណាចង់សលឿនណាហើយសំខាន់គឺបងប្អូនធ្វើម្ដងទុកម្ដងធ្វើម្ដងទុកម្ដងទៅបាច់ខាសេធ្វើពីរម្ដងហើយទុកចោលឯណាធ្វើម្ដងលាងម្ដងលាងម្ដងធ្វើម្ដងលាងម្ដងធ្វើម្ដងណាហើយនិយាយទៅមួយទៀតនាងខ្ញុំចង់ជំរាបជូនបងប្អូនចេះបងប្អូនណាដែលអាសាស្រីស្រីគ្នាយើងដែលឧស្សាហ៍ដែលចុះចិត្តថាថែរក្សាសម្រស់ដងខ្លួនណាដឹងតែស្អាតហើយបងប្អូនកុំឲ្យតែខ្ជិលឲ្យតែខ្ជិលថាងខ្ជិលខ្ជិលចេះគឺអត់ងាយស្អាតទេបងប្អូនអញ្ចឹងសូម្បីតែគាត់ប្រើផលិតផលអីក៏អត់ងាយបានទទួលបានផលដែរតែគាត់ខ្ជិលណាចាអញ្ចឹងមានតែប៉ុណ្្នឹងទេណាសម្រាប់រូបមន្តតាមបែបធម្មជាតិរបស់យើងងាយស្រួលស្រួលមុនពេលរដូវអុំទូកណាកុំភ្លេចធ្វើទាំងអស់គ្នាក្រែងយើងដើរលេងអុំទូកចឹងទៅជួបគូប្រេងណាបានស្អាតស្បែកសសាច់ខ្ជិលសខ្ជិលសាច់ស្អាតហ្នឹងហើយសម្រាប់បងប្អូនស្រីៗខ្លះដែលគាត់អត់បានដើរលេងអុំទូកក៏គាត់អាចធ្វើបានដែរនៅផ្ទះបន្ទាប់ពីអុំទូករួចរាល់អញ្ចឹងគាត់ចូលរៀនទៅធ្វើការវិញឃើញប្លែកហ្មងថាអូយស្អាតម៉ែអូយសខ្ជិលម៉ែហ្នឹងហើយបានពីមកពីវីដេអូ Visual Clip ចាអូខេអញ្ចឹងអស់ហើយណាប៉ុណ្ណឹងណាជាចុងក្រោយជូនពរបងប្អូនទាំងអស់គ្នាក្នុងរដូវកាលមុនពេលដែលយើងចូលបនអុំទូកពេលនេះជីវិតរបស់យើងជួបបងប្អូនទាំងអស់គ្នាសុខសប្បាយតាមផ្លូវធ្វើដំណើរតាមផ្លូវដោយសុវត្ថិភាពទាំងអស់គ្នាណាចារីករាយទាំងអស់គ្នាបងប្អូនចាអរគុណបងប្អូនសម្រាប់ការគ្រប់គ្រងនិងស្នាញ់ចុចចិត្តពីនាងខ្ញុំផ្ទាល់វិជ្ជាគ្លីបផងដែរណាអរគុណបាយបាយ